អឡូណេនជាទីមេត្រីក្រុមហ៊ុនអកេសិនីបារាំង EDF បានបង្ហាញពីបំណងចង់វិនិយោគលើវិស័យធមពលកកើតឡើងវិញនៅក្នុងប្រទេសកម្ពុជាក្នុងជំនួបសម្លែងការកួសសម្និងពិភាក្សាការងារជាមួយសម្ដេចភពប័យហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជានៅទីក្រុងប៉ារីសនៃប្រទេសបារាំងនាថ្ងៃច័ន្ទទី15ខែមករាឆ្នាំ2024 ក្រមហ៊ុនអាកាសិនីរបស់រាជរង EDF បានវិនិយោគតម្លៃខ្ពស់ចំពោះគោលនយោបាយកិត្តគូដារបរដ្ឋាររបស់កម្ពុជាជាពិសេសជំរញការផលិតធ am ពុលអាកាសិនីស្អាតក្រុមហ៊ុនក៏មានបំណងវិនិយោគធ am ពុលអាកាសិនីស្អាតអាកាសិនីក៏កើតឡើងវិញនៅកម្ពុជាផងដែរបំណងនេះត្រូវបានដឹកបញ្ញាចដោយលោកស្រី Marreta Latiti នាយកាយទរសាស្ត្រកិច្ចការបរទេសនៃក្រុមហ៊ុនអាកាសិនីរាជរងក្នុងពេលចូលជួបសម្ដែងការគួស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 សម្ដែ នៅថ្ងៃទី15ខែមករាឆ្នាំ2024នៅទីក្រុងប៉ារីសប្រទេសបារាំងនៅក្នុងជំនុំនោះលោកស្រី마ក្រេតាឡាទីបានថ្លែងអំនគុនសម្តេចធិបតីហ៊ុនម៉ាណែតដែលបានឆ្លစ်ពេលវេលាដ៏មមាញឹកអនុញ្ញាតឲ្យលោកស្រីចូលជួបសម្តេចកៅសម្ព្រមតាំងបានជម្រាបអំពីវឌ្ឍនភាពរីចចម្រើននៃសកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុន EDF លោកស្រីក៏បានជម្រាបសម្តេចធិបតីថាក្រុមហ៊ុនបានកំពុងវិនិយោគទៅលើវិស័យវិរិយអាកាសិនីនៅប្រទេសឡាវនិងកំពុងទៅស្វែងរក ការកោះវិនិយោគនៅលើវិស័យធម្មពលនៅកម្ពុជាផងដែរលោកស្រីប៉ាំវេជ្ជតម្លៃខ្ពស់ចំពោះកូននយោបាយអព្យាក្រឹតកាបូននៅឆ្នាំ2050និងការយកចិត្តទុកដាក់នៅក្នុងការជំរុញការផ្គប់កងនិងការផលិតធម្មពលក៏កាត់ឡើងវិញរបស់រាជរដ្ឋាភិបាលកម្ពុជាសម្តេចធិបតីបានស្វាគមន៍ចំពោះលោកស្រី마ក្រេតាឡាទីនិងបានបង្ហាញដឹកក្តីរិទ្ធិចំពោះចំណាប់អារម្មណ៍របស់ក្រុមហ៊ុននៅក្នុងការធ្វើប្រតិបត្តិការនៅប្រទេសកម្ពុជាផ្នែកធម្មពលក៏កាត់ឡើងវិញសម្តេចធិបតីបានស្នើ ក្រុមហ៊ុនបន្តកិច្ចសហប្រតិបត្តិការល្អជាមួយក្នុងក្រសួងរាយនងធម្មពលក៏ដូចជាអគ្គសេនីកម្ពុជានិងភិក្ខីពព្វានេនីដើម្បីស្វែងរកឱកាសវិនិយោគលើវិស័យធម្មពលក៏កើតឡើងវិញសម្តេចធិបតីបានគូបញ្ជាក់បន្ទាមអំពីច្បាប់វិនិយោគរបស់កម្ពុជាក្នុងការបដានការអនុគ្រោះនិងលើកទឹកចិត្តដល់សកម្មភាពវិនិយោគនៅក្នុងវិស័យនេះហើយសន្តិសុខធម្មពលក៏ជាអត្ថភាពមួយដែលជានិន្នាការរបស់ពិភពលោកចំពោះទៅកាន់អភិជាក្រិតកាបូននៅថ្ងៃអនាគតសូមបញ្ជាក់ផងដែរថាក្រុម ហ៊ុន EDF គឺជាក្រុមហ៊ុនរដ្ឋបារាំងដែលវិនិយោគទៅលើវិស័យធមពុលគឺអកីសិនីនិងអូស្មាន់ធម្មជាតិនឹងមានអតិថិជនចំនួន40លាន3សែនអ្នកនៅទូទាំងពិភពលោកក្រុមហ៊ុន EDF មានឃោដាចម្បង13កសាងអនាគតធម្មពុលដែលបញ្ចេញកាបូន0ប្រកបដោយភាពឆ្នៃប្រឌិតដើម្បីជួយសន្សំសំចិត្តផលផែនដីនិងចម្រាញ់សុខុមាលភាពដែលស្របទៅនឹងចក្ខុវិស័យរបស់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការចម្រាញ់នៃការប្រាស្រ័យធម្មពុលក៏កាត់ឡើងវិញនឹងមានការ កទឹកគូខ្ពស់ទៅលើប្រធានបៃតងក្រុមហ៊ុន EDF មានប្រតិបត្តិការសំខាន់ៗចំនួន4រូមមាន1ការផលិតអាកេសនី2ការដឹកជញ្ជូននិងចែកចាយថាមពលអាកេសនី3ការផ្គត់ផ្គង់ថាមពលនិង4ការបងការប្រសិទ្ធភាពនៃការជញ្ដោថាមពលអាកេសនីកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកម្ពុជា